វិទ្យុសំឡេងយុវជនសូមជូនព័ត៌មានកីឡាអេដាមវត្តចម្រើនថ្លែងថាមានកិច្ចការសំខាន់ពីរដែលសហព័ន្ធកីឡាជាតិទទួលខុសត្រូវដើម្បីត្រៀមធ្វើម្ចាស់តាស៊ីហ្គេមឆ្នាំ2023គណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ហៅកាត់ថាខឹមសងនៅថ្ងៃទី31ខែឧសភាឆ្នាំ2022 បានបើកកិច្ចប្រជុំជាមួយសហព័ន្ធកីឡាជាតិទាំងអស់ដើម្បីរៀបរយយុទ្ធសាស្ត្រពង្រឹងចំណុចខ្លាំងចំណុចខ្សោយត្រៀមធ្វើម្ចាស់តារាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាឲ្យទទួលបានជោគជ័យនៅទីស្ដ្នាក់ការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាអេដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023បានបញ្ជាក់ថាសហព័ន្ធកីឡាជាតិមានភារកិច្ចសំខាន់សំខាន់ពីរ ដែលត្រូវយកចិត្តទុកដាក់ខ្ពស់បំផុតសម្រាប់ការត្រៀមលក្ខណៈធ្វើម្ចាស់ផ្ទះការប្រកួតកីឡា SEA Game លើកទី32ឆ្នាំ2023នៅកម្ពុជាប្រតិបត្តិការកីឡាកម្ពុជារបស់នេះបានមានប្រសิทธิภาพភារកិច្ចសំខាន់ៗដែលហ្សប៉ានត្រូវផ្ដោតទី1ការងារអភិវឌ្ឍសមត្ថភាពកីឡាករកីឡាករករណីឲ្យឈានដល់ស្តង់ដានិងអាចស្វែងរកឧត្តមភាពឲ្យបានក្នុងការប្រកួតកីឡា SEA Game ឆ្នាំ2023និងទី2ហ្សប៉ានជាតិនីមួយៗ ត្រូវគ្រៀបចំការប្រកួតតាមប្រភេទកីឡារបស់ខ្លួនជាមួយសហព័ន្ធអន្តរជាតិឲ្យបានរលូននិងទទួលបានជោគជ័យយ៉ាងណាក្ដីខេមសក់ក៏ត្រៀមខ្លួនជាស្រេចដើម្បីពិនិត្យនិងបំពេញបន្ថែមលេខចំណុចខ្វះខាតដែលជាតម្រូវការរបស់សហព័ន្ធជាតិផងដែរសូមរំលឹកថាស៊ីហ្គេមលើកទី32ដែលកម្ពុជាទទួលធ្វើម្ចាស់ផ្ទះនិងប្រព្រឹត្តទៅពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ដែលគិតត្រឹមពេលនេះសល់មិនដល់1ឆ្នាំទៀតនោះទេ តាមរយៈនេះគណៈកម្មាធិការជាតិខំសងក្នុងនាមសេនាធិការីរដ្ឋាភិបាលបានកំពុងធ្វើការយ៉ាមមាមញ្ញជាមួយគណៈកម្មការជំនាញនឹងស្ពានកិលាជាតិដើម្បីពិនិត្យតាមដាននូវវិបត្តិលើសកម្មភាពនឹងការអនុវត្តនីតិដើម្បីធានាបាននៅប្រសិទ្ធភាពការងារជ្រពោទរភិបជោគជ័យក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៅកម្ពុជាស្ពានកិលាបេតង់ទទួលបានការលើកទឹកចិត្ត ពីសម្តេចក្រឡាហមសកេញក្រោយទទួលបានជោគជ័យពីស៊ីហ្គេមនៅវៀតណាមនៅថ្ងៃទី31ខែឧសភាឆ្នាំ2022អាដាមនុចាន់ធីតំណាងសម្តេចក្រឡាហមសកេញបានប្រកាសវិការដែលជិះការលើកទឹកចិត្តចំនួន20,000ដុល្លារដល់សហព័ន្ធកីឡាប៊ូលនៅបេតង់បន្ទាប់ពីប្រកួតទទួលបានជោគជ័យនៅស៊ីហ្គេមប្រទេសវៀតណាមនេះបាទតាមការផ្សព្វផ្សាយលើ Facebook Page សហព័ន្ធកីឡាប៊ូលនៅបេតង់ ដែលឯកឧត្តមនូចន្ទទីនាយករងគណៈកម្មការឡៃសម្តេចកុលាហោមបានប្រកោតថាវិការចំនួន20,000ដុល្លារដល់ប្រតិភូគ្រូបង្រៀនកីឡាករកីឡាការនីរួចហើយនេះជាថាវការផ្ដល់របស់សម្តេចកុលាហោមសកេញក្នុងនាមជាប្រធានកិត្តិយសហ្សប៉ានដើម្បីជួយការលើកទឹកចិត្តដែលក្រុមបេតង់ធ្វើបានល្អជោគជ័យយ៉ាងធំធេងនៅ SEA Games នេះប្រទេសវៀតណាមពលឈ្នះមេដៃមាស2ប្រាក់2និង srebr 4សូមរំលឹកថា ប្រតិការស៊ីហ្គេមលើកទី31ឆ្នាំ2022នៅប្រទីវៀតណាមគឺកម្ពុជាឈ្នះមេដាយមាស9ប្រាក់13និងសម្រិត41ស្ថិតនៅចំណាត់ថ្នាក់ទី8។ជប៉ុនកីឡាបាល់ទះកម្ពុជាត្រៀមផែនការធ្វើតេស្តជ្រើសរើសកីឡាករនេះសម្រាប់ស៊ីហ្គេមឆ្នាំ2023។ Japan កីឡាបាល់ទះកម្ពុជាបានកំពុងត្រៀមផែនការក្នុងការធ្វើទេេសជ្រើសកេតកីឡាករនីសម្រាប់ព្រឹត្តិការណ៍កីឡា SEA Games លើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះបាទតាមការបញ្ជាក់ដោយអគ្គលេខាធិការ Japan កីឡាបាល់ទះកម្ពុជាកីឡាបាល់ទះកម្ពុជាទើបតែបញ្ចប់ក្នុងការប្រកួតព្រឹត្តិការណ៍កីឡា SEA Games លើកទី30នៅប្រទេសវៀតណាមលោកវិញ្ញាសារបរោះក្នុងសាលដោយទទួលបានមេដាយសម្ម្រិត នឹងបាល់ទះឆ្នេរខ្សាច់មិនទទួលបាន ميد ៃប៉ុន្តែពុំមានក្រុមបាល់ទះនារីចូលរួមប្រកួតនោះទេគណៈកម្មការត្រៀម SEA Games ឆ្នាំ2023កម្ពុជាបានក្រងសម្រាប់វិញ្ញាសាបាល់ទះនារីដើម្បីដាក់បញ្ចូលទៅក្នុងព្រឹត្តិការណ៍ដែលធ្វើឡើងរៀងរាល់ពីឆ្នាំម្ដងនេះលោកអាំងសរិយពិសិដ្ឋអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទះកម្ពុជាបានមានចេតនាពពន់ជាមួយនឹងការជ្រើសរើសកីឡាករនេះผ่านការរបស់សហព័ន្ធគឺនឹងរៀបចំជ្រើសរើស កិលากรณีដែលនៅក្នុងដៃយើងមានប្រមាណជា30នេះហើយអញ្ចឹងយើងនឹងកោះហៅដើម្បីធ្វើតេស្តជាមួយនឹងគណៈកម្មការបច្ចេកទេសដើម្បីនឹងចូលជំរុំបកហា អគ្គលេខាធិការរដូវរកនេះបានបានតាមថាដើម្បីធ្វើជាម្ចាស់ផ្ទះនៃកីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះវិញ្ញាសាបាល់ទះក្នុងសាលក្តីឆ្នេរសក្តីទាមទារឲ្យមានវិញ្ញាសាបាល់ទះនារីដែរនោះទៅទៀតយើងអាចមានសិទ្ធដាក់វិញ្ញាសានេះទៅក្នុងការប្រកួតបានដូច្នេះហើយសាព័ន្ធរបស់យើងមិនប្រងើកក៏ដោយទេហើយយើងក៏ចង់រៀបចំឲ្យបានតរទៅពេលវេលាដើម្បីយកឱកាសដាក់វិញ្ញាសាកីឡាបាល់ទះនេះនៅក្នុងប្រទេសកម្ពុជា ប្រភេទកីឡាបាល់ទះសម្រាប់វិញ្ញាសានារីត្រូវបានដាក់បញ្ចូលទៅក្នុងការប្រកួតកាលពីឆ្នាំ1977មកម្ដងព្រោះតែកម្ពុជាពុំដើមមានក្រុមបាល់ទះនារីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍នេះឡើយសម្រាប់ឆ្នាំ2023វាគឺជាលើកដំបូងដែលបាល់ទះនារីកម្ពុជាបង្ហាញខ្លួននៅ SEA Games បាល់ទះនារីកម្ពុជាធ្លាប់បានចូលរួមការប្រកួតកីឡាអាស៊ីឬ ASEAN Games កាលពីឆ្នាំ1970ហើយនៅពេលនោះ តតួបានមេដៃសំរិទ្ធដោយមានកីឡាករជនលៀងឈីវចាវចាន់ឈូកវណ្ណាអ៊ីបសូដានេបផៅយឿនផេនសាមទេបគឹមហេងនិងវូអនជាអ្នករួមចំណាយកីឡាករប៊ិនសេម៉ាជាប់ឈ្មោះជាកីឡាករឆ្នើមប្រចាំឆេមពៀនសលីងសារប្រយោជន៍របស់ក្លឹបអធិរាជសារីម៉ាត្រីតកីឡាករការីមប៊ិនសេម៉ា ត្រូវបានចොបឆ្នោតជាកីឡាករឆ្នើមប្រចាំរដូវកាលនៃលីកប្រកួតបាល់ទាត់ Champions League បន្ទាប់ពីក al ពីយុទ្ធនាការ2022-2021បានចොបឆ្នោតជាកីឡាកររកគ្រាប់បាល់បានច្រើនជាងគេបំផុតនេះបើតាមការបញ្ជាក់ពី UEFA ឲ្យត្រូវបានចොបផ្សាយដោយសារព័ត៌មាន CNA កីឡាករលំដាប់អន្តរជាតិសែនជាតិបារាំង Karim Benzema វ័យ34ឆ្នាំសុតបញ្ចូលទីបាន15គ្រាប់ក្នុង12ប្រកួតក្នុងនោះរួមទាំងការរកគ្រាប់បាល់ Hat-trick ក្នុងការប្រកួតប៉ារីសសិនជឺម៉ែននឹងឆែលស៊ីក្នុងវគ្គប្រកួតជម្រុះផងដែរជាមួយគ្នានោះមិត្តរួមក្រុមរបស់បែនសេម៉ាកីឡាករវីនីស៊ុសជូនៀបានសុទ្ធបញ្ចូលទីត្រឹមតើមួយគ្រាប់ក្នុងការប្រកួតវគ្គបដិប្រធនៅទីក្រុងប៉ារីសនោះត្រូវបានតែងតាំងជាកីឡាករឆ្នើមវ័យក្មេងប្រចាំរដូវកាលនៃព្រឹត្តិការឆេមពียนស្លីកផងដែរកីឡាករអ៊ីវ៉ាន់ប៉ារីសិច ចូលរួមជាមួយក្រុម Manchester Tottenham Hotspur ខ្សែបម្រើស្លាប់ Inter Milan Ivan Perisic បានផ្លាស់មកកាន់ក្លឹបអង់គ្លេស Tottenham Hotspur ហើយជាមួយនឹងកិច្ចសន្យារយៈពេល2ឆ្នាំកីឡាករវ័យ33ឆ្នាំរូបនេះបានផ្លាស់មកកាន់ទីក្រុងឡុងស្របពេលដែលកិច្ចសន្យារបស់គេអស់សុពលភាពជាមួយក្លឹប Inter Milan នៅដំណាច់ខែមិថុនានេះ កីឡាករជំនឿចិត្តក្រូអារូបនេះផ្លាស់មករួមការងារជាមួយលោកអានតូនីញ៉ូខាន់តេនៅស្ពឺបន្ទាប់ពីអ្នកទាំងពីរធ្លាប់រួមការងារជាមួយគ្នានៅអ៊ីនតឺមីឡាននិងលើកពានស៊េរី A កាលពីឆ្នាំ2021រដូវកាលនេះអ៊ីវ៉ាន់បារីស៊ីកបានបញ្ាញ់ក្លូន49ប្រកួតឲ្យអ៊ីនតឺមីឡានរកបាន10គ្រាប់គ្រប់គ្រាប់ខੰឈ្នះពានក োপা អ៊ីតាលីនិងក្លាយជាជើងឯក Iron Italy ស៊េរី A ផងដែរ Ivan Perisic នឹងក្លាយជាក ਲਾਕਾਰ ទី2ដែលផ្លាស់មកកាន់ Spurs បន្ទាប់ពីអ្នកចាំទី Fraser Forster ដែលផ្លាស់ពី Southampton ។クラブチェルシーនាំមុខបាស្អេឡូណា,ញូកសល់និងម៉ែនយូក្នុងការនាំយកខ្សែប្រយុទ្ធ PSG មនុស្ស។ ក្រុមតាខាវឆៃសេមានភេរយខ្ពស់ជាងគេក្នុងការចោតតារាខលលើតារាឆ្នើមនេម៉ារបស់ប៉ារីសសិនជម៉ែននៅក្នុងទីផ្សារដោះដូរកីឡាករនៅពេលកមុងនេះបើយងតាម Sky Ben គណៈក្លឹបធំធំជាច្រើនផ្សេងទៀតក៏ចង់បានកីឡាករសញ្ជាតិប្រេស៊ីលផងដែរនោះដូចជាបាសេឡូណាប៉យានម៉ានិចនៅរៀលម៉ាត្រិនរួមទាំងក្រុមនៅព្រីមលីកដូចជាញូខេសាល់យូណាយតេតនិងម៉ែនឆេស្ទឺយូណាយតេតជាដើមស្របពេលកាសែតបារាំងលឺប៉ារីសៀនបានអះអាងថាកីឡាករវ័យ3 ត្រូវបាននយោបាយប្រតិបត្តិក្លឹបបញ្ជាដាក់លូសដាក់ផ្ដាល់បន្ទាប់ពីកិច្ចប្រឹងប្រែងថ្មីរបស់ខីលីយ៉ានអមបាបេដែលធ្វើឲ្យក្លឹបចំណាយលុយការចោតតលេខាលើសតម្លៃ110លានប៉ោននិងប្រាក់ឈ្នួល20លានប៉ោនក្នុងមួយឆ្នាំបន្ទាប់ពីបងពុនសូមមិនចាក់ជូនថា នេម៉ាបានចុះទៅលេខាបន្តកុងត្រាកាពីឆ្នាំមុនរហូតដល់ខមីតូណាឆ្នាំ2025ដោយសੁੱតបញ្ចុះតីបាន100ក្រោបនិងបញ្ជូនបាល់បាន60ដងក្នុងការបង្ហាញខ្លួន144លើកសម្រាប់ក្លឹបប៉ារីសសាំងហ្សឺម៉ែនចាប់តាំងពីការចាក់ចេញពីបាសេឡូណាក្នុងឆ្នាំ2017ជាមួយនឹងតម្លៃខ្លួន200លានផោន។ព័ត៌មានកីឡាអន្តរជាតិចុងក្រោយតកតងទៅនឹង ក្លឹបបាទតឆែលស៊ីត្រូវបានលូកទៅឲ្យវិនិយោគិនអាមេរិកជាផ្លូវការក្នុងតម្លៃជាង5000លានដុល្លារ។ក្លឹបបាទតតាកៀឆែលស៊ីរកបានម្ចាស់ថ្មីមកគ្រប់គ្រងហើយគឺវិនិយោគិនសញ្ជាតិអាមេរិក Todd Bolly ក្នុងតម្លៃប្រមាណជាង4000លានផោនប្រហែលជាង5000លានដុល្លារ។បន្ទាប់ពី48ឆ្នាំកន្លងនេះដែលជាប្រធាននៃយុគប្រតិបត្តិមកពីក្រុមហ៊ុន Eltrice និងក្រុមហ៊ុន Clear Lake Capital Group LP បានប្រកាសរួមគ្នាក្នុងការក្លាយជាម្ចាស់ក្លឹបដែលមានអាយុកាល117ឆ្នាំចាប់ពីពេលនេះតទៅដោយបានបញ្ចប់ការគ្រប់គ្រងអរិយភិ19ឆ្នាំពីសំណាក់សេដ្ឋីរុស្សីលោក Roman Abramovich ដែលបានទីញក្លឹបជើងខ្លាំងប្រចាំទីក្រុង London មួយនេះកាលពីឆ្នាំ2003ក្នុងតម្លៃសរុប140លានប៉ೌនប្រហែល ម្ចាស់ថ្មីក ለ នេះក៏បានចូលរួមទស្សនាសម្រាប់មួយប្រកួតចុងក្រោយនៅថ្ងៃបរដាកាលព្រីមលីកនៅពេលឆែលស៊ីយកឈ្នះក្រុមវេតហ្វត2-1នៅកីឡដ្ឋានស្แตមហ្វតព្រីចដោយបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ3ជាមួយ74ពិន្ទុពីការប្រកួត38លើកពេញមួយរដូវកាលក្លឹបឆែលស៊ីត្រូវបានដាក់លក់តាំងពីខែមីនាឆ្នាំ2022នៅមុនពេលម្ចាស់មុនលោកអាបារ៉ាមវីង ត្រូវបានរដ្ឋតភិបាលក្លេសដាក់តន្តកម្មក្រុមប័តចោតប្រក័នមានតំណែងដំណងជិតស្និទ្ធជាមួយប្រតិភិដ្ឋរុស្ស៊ីលោកវ្លាឌីមៀពូទីនដែលបានបញ្ជាកងទ័ពចូលឈ្លានពានប្រទេសអ៊ុយក្រែននាចុងខែកុម្ភៈឆ្នាំ2022ប៉ដមីកាឡាបានជំរាបជូននៅពេលនេះចប់តែប៉ុណ្ណេះ